ការសិក្សាថ្មីបង្ហាញថាសេដ្ឋកិច្ចអាមេរិកនឹងមានទំនោរធ្លាក់ចុះខ្សោយខណៈអត្រាអ្នកអត់ការងារធ្វើនឹងហក់ឡើងនៅចុងឆ្នាំនេះរហូតដល់ 4.5% ការសិក្សាថ្មីមួយបានបង្ហាញថាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលជាមហាអំណាចសេដ្ឋកិច្ចផុតលេខនៅលើពិភពលោកទាំងផ្នែកសេដ្ឋកិច្ចនិងយោធានឹងមានទំនោរធ្លាក់ចុះនៅឆ្នាំក្រោយនៅឆ្នាំនេះសេដ្ឋកិច្ចអាមេរិកត្រូវបានគេព្យាករថានឹងសម្រេចបានកំណើនសេដ្ឋកិច្ចក្នុងរង្វង់ 2.3% មុនធ្លាក់ចុះដល់ 2% នៅឆ្នាំ2025បើទោះបីពពកខ្មៅនៅអត្រាអតិផរណាកំពុងរសាត់សន្សឹមសន្សឹមទៅរកគោលដៅ 2% ដោយការចង់បានរបស់ធនាគារកណ្ដាលអាមេរិកក៏ដោយអត្រាអ្នកអត់ការងារធ្វើនៅសហរដ្ឋអាមេរិកត្រូវបានគេវាយតម្លៃថានឹងហក់ឡើងដល់ 4.5% នៅចុងឆ្នាំនេះគឺមានការកើនឡើងបន្តិចបើធៀបនឹងអត្រាបច្ចុប្បន្នអាមេរិកដែលជាមហាអំណាចសេដ្ឋកិច្ចផុតលេខនៅលើពិភពលោកត្រូវបានអ្នកជំនាញសេដ្ឋកិច្ចព្យាករថានឹងសម្រេចបានកំណើន 2.3% នៅឆ្នាំ2024នេះហើយនឹងបន្តធ្លាក់ចុះដល់ 2% នៅឆ្នាំ2025នេះបើយោងតាមការព្យាកររបស់អ្នកសេដ្ឋកិច្ចនឹងស្ទង់មតិដោយសារព័ត៌មាន Financial Times តាមរយៈលទ្ធផលនៃការស្ទង់មតិនេះបានបង្ហាញឲ្យឃើញថាសេដ្ឋកិច្ចអាមេរិកបានបង្ហាញពីទំនោរចុះខ្សោយខណៈកាលពីពេលកន្លងទៅមូលនិធិរូបិយវត្ថុអន្តរជាតិដែលហៅកាត់ថា IMF ព្យាករថាសហរដ្ឋអាមេរិកនឹងសម្រេចបានកំណើនសេដ្ឋកិច្ចក្នុងរង្វង់ 2.8% នៅឆ្នាំនេះការសិក្សាស្រាវជ្រាវថ្មីនេះក៏បានព្យាករផងដែរថាអត្រាអ្នកអត់ការងារធ្វើនៅសហរដ្ឋអាមេរិកនៅហក់ឡើងដល់ 4.5% នៅចុងឆ្នាំនេះមានការកើនឡើងបន្តិចបើធៀបនឹងអត្រាបច្ចុប្បន្នដែលមានក្នុងរង្វង់ 4.2% ចំណាយសន្ទុះចំណាយផ្ទាល់ខ្លួនរបស់ពលរដ្ឋម្នាក់ៗដែលជាស្នូលសំខាន់នៃរង្វង់អតិផរណាដែលជាក្តីកង្វល់របស់ធនាគារកណ្ដាលអាមេរិកនឹងធ្លាក់ចុះពី 2.6% នៅខែកក្កដាមកនៅត្រឹម 2.2% នៅចុងឆ្នាំបើទោះបីជាអត្រាអតិផរណាកំពុងបោះចំហៀនឈានទៅរកគោលដៅ 2% ក៏ដោយការបញ្ជាក់របាយការណ៍ព្យាករណ៍កំណើនសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនេះធ្វើឡើងមុនការរំពឹងទុកថាធនាគារកណ្ដាលអាមេរិកអាចនឹងបញ្ចុះអត្រាការប្រាក់ចន្លោះពី 0.25% ទៅ 0.50% នៅក្នុងអំឡុងខែកញ្ញានេះអ្នកសេដ្ឋកិច្ចល្បីៗនៅសហរដ្ឋអាមេរិក37អ្នកដែលបានចូលរួមឆ្លើយសំណួរក្នុងការស្ទង់មតិរបស់សារព័ត៌មាន Financial Times ចន្លោះពីថ្ងៃទី11ដល់ថ្ងៃទី13ខែកញ្ញាគឺពួកគេភាគច្រើនសុទ្ធតែមានទស្សនៈសុទ្ធតែនិយមថាធនាគារកណ្ដាលអាមេរិកនឹងកាត់បន្ថយអត្រាការប្រាក់ដោយផ្អែកលើសូចនាករសេដ្ឋកិច្ចដែលសហរដ្ឋអាមេរិកសម្រេចបាននាពេលកន្លងមកនេះតាមការរំពឹងទុកធនាគារកណ្ដាលអាមេរិកនឹងប្រជុំគ្នាជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយដើម្បីសម្រេចចិត្តថានឹងកាត់បន្ថយអត្រាការប្រាក់របស់ខ្លួនដែលមានពី 5.25% ទៅ 5.5% ឬក៏យ៉ាងណា